ធិបតេយ្យនៃកម្ពុជាបើខ្មាំងចង់ច្បាំងទៀមទាតបខ្មែរធានាការពារដាច់ខាតចោលសៀមទុនត្រៀនប៉ុនប៉ងឆ្លៀនពៀនបៀតបៀនប្រមាទចង់ប្លន់ទឹកដីប្រាសាទខ្មែរមិនអនុញ្ញាតឲ្យទេខ្មែរទាំងនគរជំហររឹងមាំជឿជាក់លើថ្នាក់ដឹកនាំគាំទ្រជានិច្ចសម្ដេចទាំងទ្វេដែលចូលថប់ប្តីព្រមទាំងមន្ត្រីខិតខំខ្នាន់គ្នាប្តឹងទៅតុលាការ ICJ មិនប្រែហៀងរេឡើយណាតបសមរភូមិមុខគោរពអរគុណដល់សពបរោះសជនបរិច្ចាគទ្រព្យធនសម្ភារៈថវិកាឧបត្ថម្ភគាំពីជាស្បៀងអាហារកងទ័ពជាតិខេមរាទឹកចិត្តខ្លាំងក្លាស្នេហាទឹកដីខ្មែររួមចលនាមហាសាមគ្គីគាំទ្រពីគ្រប់ទិសទីប្រឆាំងបៃរីជាតិចោលអប្រិយកូនខ្មែរស្មោះស្ម័គ្រលើថ្នាក់ដឹកនាំសម្ដេចធិបតីជាតិយើងឈ្នះហើយជោគជ័យកាន់តែល្បាញល្បីលើសកលលោកខ្មែររួមចលនាមហាសាមគ្គីគាំទ្រពីគ្រប់ទិសទីប្រឆាំងបៃរីជាតិចោលអប្រិយកូនខ្មែរស្មោះស្ម័គ្រលើថ្នាក់ដឹកនាំសម្ដេចធិបតីជាតិយើងឈ្នះហើយជោគជ័យកាន់តែល្បាញល្បីលើសកលលោក